ដែលយើងបន្តរឿងសន្តិសុខសង្គមនៅក្នុងស្រុកគិរីវងបាទក្រុមចៅញីឈ្មោលចំនួន4នាក់បាទលួចយ៉ាងសកម្មនៅក្នុងស្រុកគិរីវងពេលនេះគឺត្រូវបានជាប់អន្ទាក់សមត្តកិច្ចហើយបាទខេត្តតាកែវអធិការតាហាននគរបាលស្រុកគិរីវងបាទបានទទួលប័ណ្ណបញ្ជាពីលោកអដាមស្នេហតូចឈៀងផានារ៉ាស្នងការនគរបាលខេត្តតាកែវនឹងមានការសម្របសម្រួលនេះទេវិធីពីអាយអដាមអាយឈៀងហ៊ួតព្រះរាជាអាញ្ញាអមសាលាដំបងខេត្តតាកែវ ដោយផ្អែកទៅលើការកំណត់មុខសញ្ញាតាមរយៈកម្មរាសวัสดิភាពនឹងការផ្ដាល់ជូននៅបាទនឹងការផ្ដាល់ជូនពលរដ្ឋពីជនរងគ្រោះនឹងតាមរយៈការប្រមូលពលរដ្ឋពីជំនាញក៏ដូចជាតាមបណ្ដាប៉ុស្តិ៍រដ្ឋបាលបានផ្ដាល់មកនោះនៅវេលាម៉ោង16:10ថ្ងៃទី14ខែសីហាឆ្នាំ2023កន្លងតទៅនេះលោកវរៈសនីអាយជាសុផលអធិការនគរបាលស្រុកគិរីវងបានដឹកនាំកម្លាំងជំនាញបាទ យសលបាត់នៅក្នុងភូមិសាស្ត្រក៏ប្រកាសឃើញនឹងធ្វើការខាត់ខ្លួននៅជលសងសាយចំនួន4នាក់នៅក្នុងនោះគឺមានស្រីម្នាក់តែក៏ជលសងសាយរួមមានដោយខាងក្រោមជលសងសាយទី1គឺឈ្មោះសឿនធុណាប្រភេទប្រុសអាយុ34ឆ្នាំមុខរបរមិនពិតប្រកបមានទីលំនៅនៅភូមិត្រពាំងស្រង់ឃុំព្រះបាទច័ន្ទជុំស្រុកគិរីវงศ์ខេត្តតាកែវជាមុខសញ្ញាលួចយ៉ាងសកម្មនៅក្នុងមូលដ្ឋានស្រុកគិរីវงศ์នេះពេកក៏ឡោមមកដែលសម្បត្តិกิจកំពុងតែតាមដានយ៉ាងសកម្មផងដែរ ទី2គឺឈ្មោះគួនលីដាហៅអ៊ុយក្រែនបាទភេទប្រុសអាយុ26ឆ្នាំបាទមានទីលំនៅនៅភូមិទួលពងរខុំសោកស្រុកគិរីវង្សខេត្តតាកែវជាមុខសញ្ញាលួចយ៉ាងសកម្មផងដែរទី3គឺឈ្មោះអ៊ុំគឹមហងភេទស្រីអាយុ14ឆ្នាំមានទីលំនៅនៅសង្កាត់បឹងសាលាំងខណ្ឌទួលកោករីតិព្រំពេញជាស្រីស្នេហ៍របស់ជនសង្ស័យឈ្មោះសឿនធុណានិងទី4គឺឈ្មោះហ៊ុនសុផានិតបាទអាយុ22ឆ្នាំមាន ទីលំនៅភូមិកំពង់បាទឃុំប្របាទចនជុំស្រុកកេរីវងខេត្តតាកែវនៅក្នុងនោះផងដែរកំឡុងចំណាញបានធ្វើការសាក់ស៊ូនៅជនសងសាយហើយក៏សុំការអនុញ្ញាតពីលោកបាទទៀវពុនរាជព្រះរាជអញ្ញារងអមសាលាដំบูรងរិចសំទុះអមសាលានិមុំខេត្តតាកែវបាទដើម្បីសុំឆៃឆេនៅក្នុងផ្ទះជនសងសាយឆៃឆេក៏សមត្ថកិច្ចបានរកឃើញសម្ភារៈនិងវត្ថុតាំងបាត់ល្មើសជាច្រើនរួមមានដូចជាស្រាក់លេញម៉ូតូមានចំនួន7ផ្លាកលេខ បាទប្រដាប់កាច់សៅកម៉ូតូបាទនិងប្រដាប់ឆ្កឹះសៅផ្ទះកាមេរ៉ាសវត្ថិភាពចំនួន4បាទ4គ្រាប់និងសម្ភារៈសម្រាប់កែច្នៃម៉ូតូមួយចំនួនធំផងដែរព្រមទាំងសម្បកទូរសាពមួយចំនួនធំទៀតក្រោយពីមានការឆែកឆេររួចហើយបាទជន់សង្ស័យឈ្មោះសឿនធូណានឹងក៏បានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពដោយខាងក្រៅក៏ពិតមែនមួយគឺធ្លាប់លួចម៉ូតូនៅរាជធានីភ្នំពេញ មានចំនួន2ករណីគឺមិនចាំថ្ងៃខែជាមួយនឹងជនសង្ស័យឈ្មោះដាហាវអ៊ុយក្រែនដែលមិនស្គាល់ទីលំនៅទី2លួចម៉ូតូនៅថ្ងៃទី4ខែ5ឆ្នាំ2023នៅចំណុចភូមិបាទភូមិប្រជ្រីឃុំអង្គប្រាសាទស្រុកគិរីវงศ์វេលាម៉ោង3:00ដល់4:00បាទម៉ោង3:00ដល់50នាទីជាមួយនឹងឈ្មោះដាហាវអ៊ុយក្រែនដដែល 7គឺលួចនៅថ្ងៃទី8ខែសីហាឆ្នាំ2023នៅភូមិព្រៃធំឃុំប្របាទចាន់ជុំស្រុករីវងខេត្តតាកែវក៏បានកោះហាងលួចទូរស័ព្ទដៃវីលីម៉ងបាទ24ដោយលួចជាមួយនឹងឈ្មោះដាហៅអ៊ុយក្រែនដតដែលបាទរីឯបញ្ហាផ្លាកលេខម៉ូតូនឹងឈ្មោះគឺឈ្មោះចិត្តរួមទាំងឈ្មោះដួង បានលួចមកពីភ្នំពេញຕົកនៅផ្ទះរបស់ឈ្មោះសឿនធូណាហើយចំណាយឲ្យទីលំនូវរបស់ឈ្មោះចិត្តនិងឈ្មោះដួងជួនសង្ស័យមិនស្គាល់ទីលំនូវពួកគេនោះទេចំណាយឲ្យជួនសង្ស័យឈ្មោះគួនលីដាហៅអ៊ុយក្រែននិងអ៊ុំគឹមហងនិងឈ្មោះហ៊ុនសុផានិតខាងលើនេះបានឆ្លើយសារភាពថាខ្លួនពិតជាពាក់ព័ន្ធជាមួយនឹងបាទពិតជាមានការពាក់ព័ន្ធជាមួយនឹងឈ្មោះសឿនធូណាក្នុងករណីលួចកន្លងមកពិតប្រាកដមែន បច្ចុប្បន្ននេះសមាជិកកំពុងតែស្រាវជ្រាវរកមុខសញ្ញាដែលកំពុងតែពាក់ព័ន្ធដែលពាក់ព័ន្ធនេះពេលកន្លងមកដើម្បីកសាងសំណុំរឿងទៅចាត់ការតាមនីតិវិធីបាទតើត້ອງជាមួយនឹងព្រឹត្តិការណ៍នេះផងដែរគឺឃើញថាសកម្មភាពនៃសមាជិកក៏បានបាទវែកមុខ អ្នកដែលកាច់សោកម៉ូតូឆ្កឹះសោផ្ទះបាទប្រហែលថ្ងៃមុនបាទបងប្អូនប្រុសខ្ញុំដែលនៅកន្លែងនោះក៏ត្រូវបានគេឆ្កឹះសោផ្ទះលួចទាំងអាដុំកាមេរ៉ានឹងទៅបាត់ហើយទូរស័ព្ទដៃសបកទូរស័ព្ទអីមកគណោព្រោះផ្ទះគ្នាលក់ហាងទូរស័ព្ទបាទមានមានហាងទូរស័ព្ទហើយដើមទៅគាត់ធ្វើថ្មីថ្មីទេហើយប្រហែលថ្ងៃដូចជាមួយសัปดาห์ទេឥឡូវនេះគឺខាងសមត្ថកិច្ចគឺបានវែកមុខជន់សង្ស័យហើយយកមកបាទកាន់អធិការរដ្ឋឋានបញ្ជូនមកកាន់តឡការដើម្បីចាត់ការឲ្យហើយអរគុណ ឡៅអឌិកាសរុករីវងក៏ដូចជាកំពុងជំនាញបាទហើយអរគុណក្នុងការដែលត្រូវអនុវត្តបានតាមបទបញ្ជារបស់លោកសណងការក៏ដូចជាការបាទបាទ ការសម្រាប់សម្រួលពីអាយដាមពរីអញ្ញាពរីអញ្ញារងបាទដែលបានជួយក្នុងការយកចិត្តទុកដាក់ខ្វាត់ខ្លួនជន់សង្ស័យហើយបើយើងស្ដាប់ពត៌មាននេះទៅអាជន់សង្ស័យនេះលួចសកម្មមកគេមែនបាទលួចសកម្មមកគេមែនវាខ្លាំងថោងថាវាមានអាសង្សារអាយុ14ឆ្នាំពីពិភិញមកនោះបាទសង្សារនោះបាទនាងទៅអាយុ14ឆ្នាំទេបាទខូចយានណាគាត់អស់ហើយបើយើងនិយាយចាំទៅហើយមិនងមកណាអោណាទេបាទមកជាប់ខ្នោះនៅនេះអញ្ចឹង កាលនេះបើយើងគិតឲ្យដល់ទៅបើយក4អ្នកនេះមកប្រហែលជាអាចស្រុកករីវងស្ងាត់បានណាស្ងាត់បានខ្លះតាមមើលបាទ4អ្នកនេះវានៅមានតែ2អ្នកទៀតឈ្មោះអាឌួងអាចិននោះវានៅឯណាមិនទាន់ដល់មុខសញ្ញាវិញទេប៉ុន្តែគ្រាន់តែថាអ្នកនឹងគឺពាក់ព័ន្ធជាមួយនឹងការលួចប្រាក់លេញម៉ូតូពីភ្នំពេញយកមកផ្សារផ្ទះហថោណានេះ ហើយឥឡូវនេះគឺសមាជិកស្រុករីវងក៏ដូចជាសមាជិកខេត្តរបស់យើងកំពុងតែបន្តនៅក្នុងការតាមដានសញ្ញាគេតក៏ដូចជាបាទស្រាវជ្រាវក្នុងការខន់មុកសញ្ញាដែលពាក់ព័ន្ធបន្តទៀតដើម្បីយកមកមកចាត់ការបាទ